ឯងនិយាយអំពីភេទជ្ជៈ5ប្រភេទដែលអាចជួយទៅដល់សុខភាពបន្តពូជសម្រាប់បងប្អូនដែលអ្នកខ្សោយសុខភាពបន្តពូជចា៎ខ្សោយសុខភាពបន្តពូជពិបាកនៅក្នុងការបន្តពូជហ្នឹងមានពិបាកក្នុងការរួមភេទលឹងខ្សោយឬក៏អត់មានអារម្មណ៍ផ្លូវភេទ stress ច្រើនអីច្រើនហ្នឹងហើយក្នុង5ប្រភេទហ្នឹង4ប្រភេទជួយទៅលើបុរសហើយ1ប្រភេទដែលនៅក្នុងចន្លោះហ្នឹងគឺជួយទៅលើស្ត្រីចឹងភេទជ្ជៈ5ប្រភេទហ្នឹងទី1យើងនិយាយអំពីទឹកប្រទាលកន្ទុយក្រពើចា៎អញ្ចឹងជាសត្វតាជារុក្ខជាតិដែលមាននៅក្នុងប្រទេសកម្ពុជាសត្វតាជារុក្ខជាតិដែលបងប្អូនអាចដាំដុះនៅមុខផ្ទះបានអញ្ចឹងផ្ទះអ្នកណាខ្លះមានប្រទាលកន្ទុយក្រពើចា៎ផ្ទះខ្ញុំមានចា៎ផ្ទះបងប្អូនមានទេអឺចាសុំឆ្លោរួមឆ្លើយមួយម៉ាត់មួយម្នាក់មួយមកមានអត់ចា៎ទឹកប្រទាលកន្ទុយក្រពើហ្នឹងនៅក្នុង website ឯកសារ website ដែលនៅក្នុង healthcare ហ្នឹងគេនិយាយថានៅក្នុងទឹកប្រទាលកន្ទុយក្រពើហ្នឹងវាមានជាតិអរម៉ូន testosterone ចាយើងស្គាល់ហើយអរម៉ូន testosterone ជាអរម៉ូនរបស់បុរសចាហើយមិនត្រឹមតែប៉ុណ្ណឹងទេវាមាននៅវីតាមីន C វីតាមីន E វីតាមីន A និង beta carotene ទៀតចានិង calcium magnesium ទៀតដែលជួយទៅលើសុខភាពបន្តពូជបរោះឬក៏គេហៅអរម៉ូនបរោះ testosterone ហ្នឹងអញ្ចឹងទឹកប្រទាលកន្ទុយក្រពើកន្លែងហ្នឹងគឺសំខាន់ចា ទី1ចាទី2យើងនិយាយអំពីផ្លែទទឹមចាបងប្អូនស្គាល់ផ្លែទទឹមទេទទឹមរបស់យើងហ្នឹងវាមានកន្ទុំសនិងកន្ទុំក្រហមចាទឹមសកន្ទុំក្រហមចាបង banana shake ទឹកផ្លែទទឹមរបស់យើងហ្នឹងគឺវាជួយមិនត្រឹមតែជួយទៅលើសុខភាពបន្តពូជទេទឹកផ្លែទទឹមវាជួយទៅដល់ស្មារតីមានន័យថាធ្វើឲ្យមនុស្សហ្នឹងមានអារម្មណ៍ផ្ដោតចាផ្ដោតទៅលើការងារណាមួយចាវាជួយទៅលើប្រព័ន្ធសរសៃឈាមរបស់យើងហ្នឹងឲ្យរត់ស្រួលទាំងបុរសទាំងស្ត្រីដែលវាផ្ទុកនៅសារជាតិមានន័យថាអង់ទីអុកស៊ីដង់ទៀតចាប្រឆាំងនឹងគេហៅថាប្រតិកម្មណាអង់ទីអុកស៊ីដង់ចាបើយើងនិយាយពាក្យអង់ទីអុកស៊ីដង់កន្លែងហ្នឹងគេតែងតែផ្ដោតទៅលើប្រឆាំងនឹងមហារីកចា៎ហើយទឹកកន្ទុំហ្នឹងគេបញ្ជាក់យើងថាគេអាចហូបបាននៅមុនពេលដែលយើងរួមភេទ30នាទីឬ1ម៉ោងយ៉ាងយូរវានឹងជួយឲ្យបុរសស្ត្រីដែលហូបអាទឹកកន្ទុំហ្នឹងណាវាមានអារម្មណ៍ផ្លូវភេទចា៎ហើយវាជួយឲ្យលឹងបរោះហ្នឹងវាឡើងរឹងជាងមុនចានេះគេបញ្ជាក់នៅក្នុង website គេនិយាយចឹងហ្នឹងយើងនិយាយអំពីអត្ថប្រយោជន៍ទឹកទទឹមចាចាបងដាំថែមផងចឹងចាហើយទី3បងស្រីឬបងប្រុសឯងនាងគាត់ថាbanana shake ត្រឹមត្រូវគឺចេកក្លុកចាទឹកចេកក្លុកចេកយើងហ្នឹងគេយកទៅក្លុកចាព្រោះនៅក្នុងចេកហ្នឹងវាមានពពួកប៉ូតាស្យូមម៉ាញ៉េស្យូមនិងវីតាមីន BB complex គេហៅវីតាមីន B ចម្រុះណាចាហើយបើយើងល្អគេក្លុកជាមួយទឹកដោះគោយើងយើងក្លុកជាមួយទឹកដោះគោយើងដើម្បីទី1វាមិនមែនត្រឹមតែជួយទេទី2ទឹកចេកហ្នឹងវាជួយបង្ការហានិភ័យអាលឹងខ្សោយឬក៏លឹងងាប់ទៀតចាអញ្ចឹងវាជួយបាន2វាមិនត្រឹមតែជួយបង្ការផ្លូវភេទទេវាជួយបង្ការបញ្ហាសុខភាពបន្តពូជឬក៏ហៅថាលឹងដែលវាខ្សោយឬក៏លឹងនឹងងាប់ទៀតចាលឹងងាប់ហ៎អញ្ចឹងលឹងស្លាប់ចាហើយទី4និយាយអំពីទឹកដោះគោស្រស់ទឹកដោះគោស្រស់គេនិយាយទឹកដោះគោដែលគ្មានជាតិឡាក់តូសមានថាវាអត់មានបន្ថែមនៅជាតិស្ករជាតិអីទេជាទឹកដោះគោស្រស់ដែលគ្រាន់តែឆ្លងកាត់ការសម្លាប់មេរោគចាទឹកដោះគោស្រស់
អញ្ចឹងខ្ញុំឃើញទឹកដោះគោស្រស់នៅអាស្រ័យអាស្រ័យត្រាប់ចារបស់បណ្ឌិតសុកទូគឺល្អផងថាគាត់មានតាំងពីការថែទាំមានតាំងពីស្មៅដែលឲ្យជួយឲ្យក្លិនទៅដល់ទឹកដោះគោយើងល្អហើយទឹកដោះគោគាត់ខាប់ជាងទឹកដោះគោយើងធម្មតាចាពេលខ្ញុំហូបណាកូនខ្ញុំវាចូលចិត្តហូបចាអញ្ចឹងទឹកដោះគោខាងរស័យត្រាប់ខេត្តព្រះវិហារចាហើយទី5ហ្នឹងគឺផ្លែអាឡឹកហ្នឹងហើយបងចាបងមនុស្សលោកាទីត្រូវហើយផ្លែអាឡឹកហ្នឹងវាមានផ្ទុកនៅអាស៊ីតអាមីណូដែលជួយឲ្យលំហូរឈាមនៅកន្លែងលឹងរបស់មនុស្សប្រុសហ្នឹងគឺហូរបានល្អមានន័យថាវាដូចបើកសរសៃឈាមហ្នឹងឲ្យមកចិញ្ចឹមកន្លែងលឹងហ្នឹងបានល្អអញ្ចឹងណាអញ្ចឹងដែលយើងហូបទឹកអាឡឹកហ្នឹងទៅគឺវាជួយអញ្ចឹងឲ្យលឹងហ្នឹងវាមានលំហូរឈាមបានល្អចាហូបផ្លែវាតែម្ដងបានទេឬយកមកក្រឡុកអ្នកគ្រូផ្លែអីគេបងបងនិយាយផ្លែផ្លែចេកឬក៏ផ្លែអីបងបើនិយាយពីផ្លែចេកបងវាចេកចាំមើលទឹកទៅទឹមធម្មតាបើយើងអង្គុយហូបមកណាមួយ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 វាទូចទូចហ៎មួយថ្ងៃនឹងជួនកាហូបអត់អស់មកផ្លែផងត្រូវទេតែបើបងយកទៅសម្រាប់ជួយទៅលើបញ្ហាសុខភាពបន្តពូជតើបងយកទៅក្លុកឬទៅគៀបព្រោះយើងមានអាម៉ាស៊ីនគេគៀបទៅគ្របទៅផ្សេងទឹកទៅផ្សេងមិនអញ្ចឹងបងចាអញ្ចឹងគេគៀបផ្លែកន្ទឹមនឹងមួយទឹកញ៉ាំច្រើនបានមួយកូនពេញទេហើយយើងត្រូវហូបដល់មួយកូនកៅប៉ុណ្ណេះអញ្ចឹងយ៉ាហោចណាស់ក៏កន្ទឹម3ដែរចាកន្ទឹម3ដែរទឹមធំតិចណាអញ្ចឹងទៅបានផលហើយបើយើងហូបបន្តិចបន្តិចហ្នឹងអត់បានផលទេបងចាអត់បានផលទេផ្លែចេកក៏ដូចគ្នាផ្លែចេកគេច្រើនយកទៅក្លុកដើម្បីឲ្យយើងហូបម្ដងបានច្រើនហើយយើងក្លុកជាមួយទឹកដោះគោវាកាន់តែមានប្រសិទ្ធភាពចាទឹកដោះគោស្រស់របស់យើងហ្នឹងអញ្ចឹងបើយើងយកចេកទៅហូបទៅយ៉ាងច្រើនចេក2ចេក3បងប្អូនណាយឯងលែងចង់ហើយតែបើគេយកទៅក្លុកអ្នកដែលលក់កាហ្វេលក់អីគេចេះតិចនិចក្នុងការក្លុកដាក់ទឹកកកចាដាក់ក្លិនអីតិចចឹងទៅចាអ្នកខ្លះខ្ញុំឃើញគេក្លុកជាមួយនឹងសូកូឡាតិចទៅចាអញ្ចឹងគេមានតិចនិចក្នុងការក្លុកអញ្ចឹងធ្វើឲ្យយើងនឹងញ៉ាំបានច្រើនទៅវាបានផលតែបើយើងយកចេកមួយទៅញ៉ាំអត់បានផលទេបងអត់បានផលទេចាកន្លែងហ្នឹងបងបងសួរត្រូវពួកពេលខ្លះយើងយកទៅហូបមិនបានផលបើយើងយកទៅហូបចេកមួយមួយថ្ងៃបានតែមួយពោលតែជុំកាល់ជុំអញជុំចូលទៅបានប៉ុណាវាអត់គ្រប់វាអត់គ្រប់តម្រូវការសម្រាប់ការជួយទ្រទ្រង់សុខភាពហ៎បងប្អូនចាអញ្ចឹងហើយយើងត្រូវក្លុកញ៉ាំហើយណាក៏ចេក3ឯងដែរចេក3ដែរចាហើយបើនៅប្រទេសគេគេប្រើអាផ្លែនេះបងប្អូនចានៅប្រទេសគេតែដោយសារខ្ញុំអត់លើកដោយសារសក់យើងអត់មានអញ្ចឹងគេប្រើផ្លែ blueberry នេះបងប្អូនចានៅតៃវ៉ាន់គេប្រើហ្នឹង blueberry ហ្នឹងជួយទៅលើសុខភាពបន្តពូជដែរសម្រាប់អ្នកដែលខ្សោយផ្លូវភេទចាខ្សោយផ្លូវភេទគាត់មានបញ្ហាដូចថាលឹងមិនឡើងរឹងឬក៏លឹងខ្សោយលឹងអីហើយឆាប់ចេញទឹកកាមហើយនឹងអីខ្លះគេសរសេរនៅក្នុងការណែនាំណាចាប៉ុន្តែនៅស្រុកគេគេប្រើអាក្លូបលីហ្នឹងនៅក្នុង website ហ្នឹងក៏គេនិយាយយ៉ាងដែរហើយក្រុមហ៊ុននេះក៏គេទិញអាក្លូបលីកូឡាជែនហ្នឹងគឺចែកចាយលើទីផ្សារហ្នឹងដែរចានេះគាត់ណា
ជា example មួយជូនបងប្អូនណាចាប៉ុន្តែបើយើងចង់ជាធម្មជាតិហ្មងគឺយើងនិយាយអំពីភេសជ្ជៈ5មុខមិញហ្នឹងឯងតែខ្ញុំបានលើកឡើងទី1មានប្រទាលកន្ទុយក្រពើទី2មានផ្លែតន្ទឹមទី3មានចេកក្លុកទី4មានទឹកដោះគោស្រស់ហើយទី5មានផ្លែអាឡឹកហ្នឹងឯងចាអញ្ចឹងបងប្អូនដែលមានបញ្ហាហ្នឹងអាចសាកល្បងបានគេអត់និយាយពីទឹកប៊ឺឯងបងទឹកប៊ឺហ្នឹងវាជួយទៅលើតែ fiber លើពោះវៀនទេតែរឿងសុខភាពបន្តពូជនិយាយទៅបើយើងនិយាយអំពីអាបញ្ហាផ្លូវភេទឬក៏សុខភាពបន្តពូជបរិសុទ្ធស្ត្រីហ្នឹងគឺប៊ឺហ្នឹងអត់សូវត្រូវទេចាខ្ញុំមើលទៅណាចាហើយផ្លែតន្ទឹមមួយផ្លែតន្ទឹមណានៅក្នុងចំណោមទាំង5ហ្នឹងដែលខ្ញុំលើកឡើងមុនហ្នឹងគឺផ្លែតន្ទឹមជួយបានទាំងបរិសុទ្ធទាំងស្ត្រីមុនពេលរួមភេទរយៈពេល30នាទីតែមុនពេល30នាទីបងប្អូនអាចសាកក្លុកវាញ៉ាំសាកមើលចាប៉ុន្តែក៏ផ្លែតន្ទឹមយើងពិបាកបន្តិចតែសារតែទីមួយវារឿងថ្លៃចាហើយទឹកវាក៏តិចដែរបើយើងយកមកគៀបណាយើងពេលយើងហូបយើងថាច្រើនហើយតែពេលយើងមកគៀបខ្ញុំគិតថាផ្លែកន្ទឹមមួយប្រហែលជា3 4ខាំណាព្រោះកន្ទឹមខ្លះធំធំបានទឹកតែប៉ុណ្នេះឯងបងប្អូនចាអញ្ចឹងបើយើងដាក់តកដែរអាចបានមកកែវគាត់ថាបើយើងហូបម្ដងប្រហែលជាអាចអស់តន្ទឹម2អីចាតន្ទឹម2អីវាលុយគួសមដែរព្រោះតន្ទឹម1គីឡូដូចប្រហែលដែរតាហើយបើនៅស្រុកគេគេប្រើ blueberry នេះបកក្រៅអញ្ចឹងខ្ញុំរំលឹកឡើងវិញពីភេសជ្ជៈ5ប្រភេទដែលអាចជួយទៅដល់សុខភាពបន្តពូជមានទឹកប្រទាលកន្ទុយក្រពើបងប្អូនអាចដាំនៅមុខផ្ទះទឹកក្លឹកផឹកហូបខ្លួនឯងអត់ដាក់ស្ករយើងអត់ហានិភ័យនៃជំងឺទឹកនោមផ្អែមទី1ចាទី2ទឹកផ្លែតន្ទឹមទឹកផ្លែតន្ទឹមហ្នឹងជាតិស្ករយើងគិតថាផ្អែមប៉ុន្តែជាតិស្ករវាទាបទេចានិយាយទៅហើយវាងាយនៅក្នុងការបញ្ចេញចោលឲ្យតែប្របោះដែលចេញពីផ្លែឈើជាជាតិស្ករឧទាហរណ៍មួយអ៊ំស្រីមួយហ្នឹងគាត់ហូបស្វាយទុំបងប្អូនស្វាយទុំរាល់ថ្ងៃនិយាយទៅរដូវខែស្វាយគាត់ហូបរាល់ថ្ងៃស្រាប់គាត់មកមើលស្គរលេងឡើង200ជាងអានេះជាក់ស្ដែង200ជាងដល់ហើយខ្ញុំក៏សួរគាត់ថាប្រហែលធ្លាប់ទឹកនោមផ្អែមអត់គាត់ថាអត់ទេគាត់អត់ដឹងថាមិនដែរប៉ុន្តែស្រាប់ឡើងស្គរអញ្ចឹងសួរគាត់គាត់ថាគាត់ហូបសបាយតែជាមួយស្វាយទុំទេព្រោះគាត់ហូបបាយចូលចាស់ចាស់ណាអញ្ចឹងគាត់ហូបបាយតែជាមួយស្វាយទុំរាល់ថ្ងៃមួយថ្ងៃចាំ3ពេលណាចាអញ្ចឹងគាត់ក៏ខ្ញុំថាអញ្ចឹងអ៊ំទៅផ្ទះវិញឈប់ហូបស្វាយទុំហើយហូបបាយធម្មតាហើយហូបទឹកឲ្យបានមួយថ្ងៃ2លីត្រ7ថ្ងៃក្រោយអ៊ំមកមើលម្ដងទៀតចាដល់គាត់មកមើលម្ដងទៀតបងប្អូននៅសល់តែ8ជាង87ហើយថ្ងៃហ្នឹង87អញ្ចឹងមានថាធម្មតារបស់គាត់បើកាលណាយើងអត់បានដឹងកន្លែងហ្នឹងមិនតិចស្រាប់យើងថាអញទឹកនោមផ្អែមបាត់ក៏ផ្ដល់នៅថ្នាំទឹកនោមផ្អែមឬក៏ស្អីស្អីផ្សេងឲ្យគាត់ធ្វើឲ្យគាត់ហានិភ័យវិញចាកន្លែងហ្នឹងចូលជំងឺបន្តិចដែលសារពាក់ព័ន្ធនឹងភេទជ្ជៈហ្នឹងយើងនិយាយអំពីជាតិស្ករហ្នឹងចាអញ្ចឹងស្ករដែលចេញអំពីផ្លែឈើគឺវាងាយនឹងចេញពីខ្លួនយើងតែបើស្ករចេញអំពីស្ករដែលកែច្នៃគឺមិនងាយទេជាពិសេសភេទជ្ជៈផ្អែមគ្រឿងកំប៉ុងចាគឺអត់ងាយទេតែវាទៅខូចលំពេងគឺខូចឯងបងប្អូនចាហើយអ្នកដែលក្បាលពោះធំគាត់សួរដែរថានៅពេលដែលក្បាលពោះធំហានិភ័យខ្ពស់បំផុតការឡើងទ្រីគ្លីសេរីតហ្នឹងគឺធ្វើឲ្យមានការរលាកលំពេងចាអញ្ចឹងបងប្អូនដែលឡើងទ្រីគ្លីសេរីតនៅឆែកទៅពេលឆែកឈាមមើលឡើងទ្រីគ្លីសេរីតហានិភ័យគឺលំពេងការរលាកលំពេងការរលាកលំពេងរ៉ាំរ៉ៃវាបង្កទៅជាទឹកនោមផ្អែមវាខូចអង់សាលីនចា
បាត់បងណាចាអញ្ចឹងបងប្អូនក្រោយពីធាត់ស្គមក្រោយពីស្គមសារស្បែកឲ្យឆ្អឹងឯងដែលសារតែស្គរចាចឹងចេករបស់យើងអីហ្នឹងនិយាយទៅឲ្យតែផ្លែឈើពាក់ព័ន្ធនឹងផ្លែឈើការបញ្ចេញចោលមកខាងក្រៅគឺវាងាយទេប៉ុន្តែគ្រាន់តែថាបងប្អូនត្រូវតែដឹងខ្លួនឯងថាត្រូវហូបនៅក្នុងកម្រិតណាអីកម្រិតណាអញ្ចឹងបានរាល់ថ្ងៃក៏សួងគាត់ចេញ slogan មួយក៏ដាក់ថាស្ករតិចអំបិលតិចខ្លាញ់តិចបេះដូងល្អអាយុយឺនយូរចាអំបិលតិចស្ករតិចខ្លាញ់តិចបេះដូងល្អអាយុយឺនយូរមានន័យថាគេឲ្យយើងបន្ថយតាំងពីស្ករតាំងពីអំបិលតាំងពីខ្លាញ់ចាហើយបេះដូងរបស់យើងនឹងដំណើរការបានល្អសរសៃឈាមបេះដូងហ្នឹងណាគេសំដៅទៅលើនិយាយទៅគឺជាមូលដ្ឋានគ្រឹះនៃមនុស្សត្រូវឯងព្រោះមនុស្សកើតមកត្រូវមានបេះដូងហើយមានបេះដូងមុនអវយវៈទាំងអស់ចាវាត្រូវអញ្ចឹងអញ្ចឹងកន្លែងហ្នឹងគេចង់បញ្ជាក់បេះដូងល្អហ្នឹងមានថាសុខភាពយើងល្អអាយុយឺនយូរចាអញ្ចឹងអំបិលតិចស្ករតិចខ្លាញ់តិចបេះដូងល្អអាយុយឺនយូរចាចេកក្លុកចាទី4មានទឹកដោះគោស្រស់ទឹកដោះគោស្រស់គេនិយាយពីទឹកដោះគោដែលអត់មានលាយជាតិស្ករអត់មានឡាក់តូសបាក់ស៊ីលឹសនៅក្នុងហ្នឹងចាហើយនឹងផ្លែឪឡឹកចាផ្លែឪឡឹកផ្លែឪឡឹកហ្នឹងក៏សម្បូរនៅអាមីណូអាស៊ីតដែរដែលវាជួយឲ្យលំហូរឈាមនៅលិង្គរបស់បុរសហ្នឹងគឺឡើងរឹងបានល្អចាអញ្ចឹងបងប្អូនមានអីសួរហើយឪឡឹកនៅស្រុកយើងធូរថ្លៃណាស់យើងអាចទិញគាត់យកទៅក្លុកហូបបានចាកូនខ្ញុំវិញគាត់ចូលចិត្តញ៉ាំណាឪឡឹកចាអញ្ចឹងមិនមែនថាយើងឲ្យតែផ្លែឈើយើងផ្ដោតទៅលើអញ្ចឹងឯងប៉ុន្តែគ្រាន់តែយើងទាញយកអត្ថប្រយោជន៍ពីផ្លែឈើឲ្យអស់ផ្លែឈើអាចជាអាហារលាងមាត់ធម្មតាសម្រាប់ខ្មែរយើងក្រោយពីបាយហើយហូបផ្លែឈើចាប៉ុន្តែបើវាយើងនិយាយអំពីអត្ថប្រយោជន៍វាគឺវាទាញទៅខាងសុខភាពបន្តពូជខ្ពស់ផ្លែឪឡឹកណាចាហើយគ្រឹះខែក្តៅអីហ្នឹងក៏យើងអាចទទួលទានបានដែរព្រោះខែនេះវាសម្បូរឪឡឹកមែនតើសម្បូរឪឡឹកណាបងប្អូនអាចសាកតឡុកហូបមើលខ្លួនឯងមើលចាំមើលហើយមានការខុសផ្លាយបែបណាអាចឆាតប្រាប់អ្នកគ្រូផងចាអាចឆាតប្រាប់ផងចាទឹកដោះគោស្រស់អត់លាក់តោសមានលក់នៅណាអ្នកគ្រូបងតោះឲ្យយើងទៅមើលនឹងក្នុងម៉ាត់ចាមើលនៅក្នុងម៉ាត់វាមានច្រើនអាហ្នឹងគេដាក់ណូលាក់តោសចឹងហ្មងណាបងចាយើងមើលនៅអាកន្លែង ingredient វាខាងក្រោយណាបងអាហ្នឹងតោះយើងអ្នកចេះមើលទៀតហ្នឹងណាចាឬក៏យើងអាចសួរបុគ្គលិកនៅនឹងមើលបងកែឡូខាងគេមានបំពែកបំពន់អត់ខ្ញុំអត់ហ៊ានថាដែរយើងកុំឲ្យផ្សាយទៅដោះគោគេអីដូចកើតទេចាអញ្ចឹងបងសាកសួរនៅតាមផ្សារទំនើបធំធំហ្នឹងណាចាបងអាចសាកសួរមើលចាអញ្ចឹងអស់ហើយប៉ុណ្ណឹងហើយបើផ្លែឪឡឹកខ្ញុំប្រម៉ូតហ្មងថាផ្លែឪឡឹកគឺនៅក្នុងស្រុកខ្មែរគឺសម្បូរណាស់បងប្អូនប្រជាកសិករយើងក៏ដាំបានផលច្រើនឆ្ងាញ់ល្អថ្មីទៀតចាអញ្ចឹងបងប្អូនអាចរកទិញហើយយកមកក្លុកហូបសាកមើលបានចាហើយបានផលទៅណាប្រាប់ពេទ្យផងចាដែលសារពេទ្យអត់ទាន់ធ្លាក់នៅក្នុងអាការខ្សោយផ្លូវភេទតែអញ្ចឹងហើយការហូបចុកហ្នឹងគឺមិនទាន់ដល់កម្រិតមួយដែលយើងចូលទៅក្នុងលក្ខណៈការព្យាបាលទេចាគ្រាន់តែហូបបានធម្មតាដោយបងសោធូគាត់ថាអញ្ចឹងណាគាត់ថាហូបមួយហូបពីរបានអត់បានតែគាត់ថាវាមិនមែននៅក្នុងកម្រិតនៃការព្យាបាលឬក៏នៅក្នុងកម្រិតដែលយើងត្រូវយកវាទៅដោះស្រាយបញ្ហាចាដូចទឹកវិទ្យាយ៉ាងហោចក៏យើងហូបមួយកែវដែរចាអញ្ចឹងបងប្អូនត្រូវចិត្តយ៉ាងហោចណាក៏បើអាវិទ្យាគេធំធំយ៉ាងហោចណាក៏2-3វិទ្យាហ្នឹងដែរអញ្ចឹងយើងយកចិត្តថាយកទៅក្លុកចាក្លុកដាក់
ទឹកហូបណាបងប្អូនមិនយកតែក្លុកហូបទៅទេណាទៅច្រឡំយកអាប្រទៀនទៅហូបទៅទេហូបអត់ការទេចាយើងយកទៅធ្វើជាភេសជ្ជៈចាភេសជ្ជៈទឹកប្រទៀនកន្ទុយក្រពើហើយក៏មានបងប្អូនកសិករយើងមួយចំនួនគាត់ធ្វើលក់ដែរទឹកប្រទៀនកន្ទុយក្រពើរបស់ខ្មែរចាក៏មានធ្វើលក់ដែរនៅលើទីផ្សារគាត់ថាបើយើងអត់ចង់ចំណាយទេយើងអាចធ្វើខ្លួនឯងបានក៏ធ្វើទៅតែបើយើងថាអូខ្ជិលចង់ទៅទិញហូបក៏ទិញទៅនៅតាមផ្សារណាបងប្អូនចាហ្នឹងស្រេចតែខ្លួនទេផ្លែចេកអីគេអ្នកគ្រូចេកណាំវ៉ាបងបើនៅស្រុកគេគេយកចេកដំបងចាប៉ុន្តែយើងប្រើចេកណាំវ៉ាក៏បានដែរអត់អីទេព្រោះខ្ញុំបានមើលហើយចេកណាំវ៉ាឬចេកដំបងចាបងសំនួរល្អចាបើនៅស្រុកគេអត់មានចេកណាំវ៉ាដូចស្រុកខ្មែរយើងទេគេច្រើនប្រើចេកដំបងប៉ុន្តែចេកដំបងវាសម្បូរអីគេបងប្អូនដឹងហើយបងអីគេថ្ងៃមុនដែលយើងនិយាយអំពីអាស៊ីតអ៊ុយរិកនៅក្នុងឈាមគឺវាសម្បូរអាហ្នឹងចាអញ្ចឹងអ្នកឈប់ចេកដំបងគឺអាចប្រឈមមុខនឹងការកើនឡើងនៃអាស៊ីតអ៊ុយរិកនៅក្នុងសរសៃឈាមចាអញ្ចឹងវាអាចធ្វើឲ្យមានការឈឺសន្លាក់វិញអញ្ចឹងគេអត់ទៅប្រើទេចេកដំបងណាគេប្រើចេកណាំវ៉ាប៉ុន្តែនៅក្នុងស្រុកគេគេអត់មានចេកណាំវ៉ាដូចយើងទេគឺមានតែចេកដំបងចាចាបើទិញគេខ្លាចមានជាតិស្ករច្រើនបងអញ្ចឹងយើងអាចធ្វើខ្លួនឯងដែរយើងដាក់ស្ករបន្តិចៗឬក៏អត់ដាក់ក៏ល្អដែរប៉ុន្តែបើកន្លោយើងអត់ដាក់យើងហូបអត់ការអញ្ចឹងយើងអាចដាក់ឡមឡមតិចតិចណាចាអញ្ចឹងពាក់ព័ន្ធនឹងទឹកដោះគោស្រស់ហ្នឹងបងប្អូនអាចរមើប៉ុន្តែគ្រាន់តែថារាល់ថ្ងៃនេះខាងគ្រួសារខ្ញុំក៏ខ្ញុំតនិយាយតែគ្រួសារខ្ញុំមិនមែនសំដៅទៅលើប្តីខ្ញុំណាគឺគ្រួសារខ្ញុំប្រើទឹកដោះគោខាងរីបណ្ឌិតសភាមានថាទឹកដោះគោឬសៃត្រាប់របស់បណ្ឌិតសុកទូចាតាហូបទាំង5ប្រភេទទៅអត់ទេបងមិនមែនហូបទាំង5ប្រភេទបានមានប្រសិទ្ធភាពទេហូបតែមួយបានហើយចាតែមួយបានហើយគ្រាន់តែថាផ្លែទទឹមវាជួយខ្លាំងជាងគេផ្លែទទឹមណាផ្លែទទឹមជួយជាងគេហើយបើនៅស្រុកគេគេប្រើដូចខ្ញុំថានេះ blueberry នេះផ្លែនឹងជួយជាងគេចាតែនៅស្រុកយើងយើងលើកផ្លែទទឹមផ្លែទទឹមជួយជាងគេអាតែអាផ្សេងផ្សេងទៀតក៏យើងអាចហូបបានដែរដោយផ្លែទទឹមហ្នឹងវាជួយខ្លាំងជាងគេទៅលើអាលំហូរឈាមហ្នឹងហ្មងចាហើយវាជួយទាំងស្មារតីរបស់យើងទៀតហើយវាគេហៅថាអនសិតនៃការដែលផ្ដល់នៅប្រសិទ្ធភាពរបស់វានៃផ្លែទទឹមហ្នឹងគឺលឿនមានន័យថាតើ30នាទីឬក៏គេឲ្យយើងហូបមុន30នាទីនៃការរួមភេទហ្នឹងគឺវាបានផលហ្មងចាមានន័យថាការធ្វើ action របស់វានៅក្នុងខ្លួនរបស់យើងគឺវាលឿន